សោមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីញាក់សាញ់អ្នកអង្គញាលេងនាវត្រាជុនថាវិការដល់តារាចម្រៀងល្បី4រូបនឹងក្រុមភ្លេងនៅថាវិការរហូតដល់ទៅ25000ដុល្លារប្រិមិត្តជាចរើនបានជ្រាបដឹងហើយថាកាលពីថ្ងៃទី23ខែមករាឆ្នាំ2021កន្លងទៅ ពេលឃើញពិធីមង្គលការមួយបានរៀបចំតបតែងរោងពិធីមើលទៅពិតជាស្រស់ស្អាតនិងតាក់ទាញយ៉ាងខ្លាំងរហូតមានការលើកសរសើរជាច្រើនក្នុងពិធីមង្គលការនេះកូនកំលោះត្រូវបានគេស្គាល់ថាមានឈ្មោះសៀងវ៉ាន់ដេននិងកូនក្រមុំមានឈ្មោះថាឈឿនស្រីដែនមួយវិញទៀតកូនក្រមុំក៏ត្រូវជាប្អូនស្រីប៉ឺរបស់ភរិយាអ្នកអុកញ៉ាលីណាវត្រាផងដែរមិនត្រឹមតែប៉ុណ្ណោះគេក៏ចាប់អារម្មណ៍ ផងដែរគឺនៅមុខរោងពិធីមង្គលការនេះលែងសត្វតៃតាំងរົດយន្តទំនើបទំនើបថ្លៃថ្លៃជាច្រើនគ្រឿងមើលទៅពិតជាអត្ថកអធមខ្លាំងណាស់មិនសរសើរពិតជាមិនបានដោយឡែកតាមវិធិប៉ិលងៀងនៃមង្គលការនេះគេខើញសត្វតៃតារាអ្នកជំនួញនិងបុគ្គលល្បីល្បីជាច្រើនក្រុមក៏មានវត្តមានផងដែរដូចជា អកញ៉ាឌួងឆៃអកគ្និយុហ្វ្រេញូលោកគីតិញកម្ពូលដារាចម្រៀងលោកប្រៀបស្វ័ននិងភររយាប៉ែនចម្រុងតនច័ន្ទសីមាខេមខេមរៈស្រីមុនភររយានិងកូនប្រុសលោកប្រៀបស្វ័នរួមទាំងបុគ្គលលបៃលបៃជាច្រើនទៀតរៀបរាប់ពុំអស់ក្នុងឈុតសំលៀកបំពាក់ស្អាតស្អំហើយអ្វីដែលកាន់តែញាក់សាច់ថែមទៀតនោះក្នុងកម្មវិធីនេះគេឃើញលោកយឹមតាស្រងបាននាំពាក្យ ២អ្នកអុកញ៉ាលេងណវត្រាហើយប្រកាសរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយទៀតថាអ្នកអុកញ៉ាលេងណវត្រាសូមជុលថវិកាមួយចំនួនជុំទៅដល់បងប្រុសព្រាបស័ព្ស្វ័ត5000ដុល្លារតនចាន់សីមា5000ដុល្លារលោកខេម5000ដុល្លារហើយនិងក្រុមផ្សេងទៀត5000ដុល្លារនិងលោកខេមរៈស្រីមុន5000ដុល្លារផងដែរ ក្រွန်តែតតួលដំណឹងនេះភ្លាមធ្វើឲ្យមហាជនជាច្រើនបោកភ្នែកធំធំសរសើរលោកអង្គាថាពុតជាមនុស្សដៃទូលាយខ្លាំងណាស់ជੁੰនតារាចម្រៀងម្នាក់5000ដុល្លារឯណោះដែលក្រွန်តែចំណាយលើកម្មវិធីអស់ច្រើនទៅហើយចាมันធម្មតាមែនបងប្អូនទឹកភាពនេះគឺពុតជាស្រស់ស្អាតនិងអធិកធមហើយក៏ជាពិធីមង្គលការមួយ ຈັດទុកថាធំប្រចាំដើមឆ្នាំ2021ផងដែរមានសុតតែកម្ពូលតារាល្បីល្បីនិងបុគ្គលល្បីល្បីជាច្រើនប្រចាំប្រទេសបានចូលរួមក្រွန်តែកឃើញក៏រំភើបដែរចាហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា